នៅក្នុងសារវីដេអូមួយដែលត្រូវបានផ្ញើទៅកាន់អ្នកចូលរួមនៅក្នុងសន្និសីទស្តីអំពីការផ្សព្វផ្សាយនិងការប្រកាសដំណឹងល្អនៅក្នុងតំបន់ Amazon លោកបណ្ឌិតប៉ៅឡូរ៉ូវីនីអ្នកទទួលខុសត្រូវផ្នែកប្រព័ន្ធផ្សព្វផ្សាយរបស់សន្តិអាសនៈបានបញ្ជាក់សារជាថ្មីអំពីដំណើរការសម្រាប់ការផ្សព្វផ្សាយដែលផ្ដោតលើមនុស្សជាតិតាមសេចក្តីរាយការណ៍របស់ Vatican News បានឲ្យដឹងថាលោកមានមូលដ្ឋានគ្រឹះនៃការផ្សព្វផ្សាយរបស់ព្រះសហគមន៍គួរតែផ្អែកលើមនុស្សជាតិមិនមែនផ្ដោតលើក្បួនដោះស្រាយបញ្ហានានានៅក្នុងសង្គមនោះឡើយលោកបណ្ឌិតក៏បានចែករំលែកនៅគន្លឹះក្នុងការស្វែងរកឡើងវិញនៅផ្លូវទៅកាន់ការប្រស័យតាក់ទងរបស់មនុស្សពេញលេញប្រាជ្ញានៃបេះដូងសម្រាប់ការទំនាក់ទំនងលោកបានលើកឡើងដោយសង្កត់ធ្ងន់លើសារៈសំខាន់នៃការប្រស័យតាក់ទងគ្នាថាជាមធ្យោបាយមួយដើម្បីលើកកម្ពស់ការរួបរួមក្នុងចំណោមប្រជាជនខណៈពេលដែលការរក្សាភាពខុសគ្នានៃវប្បធម៌របស់ពួកគេលោកបណ្ឌិតក៏បានបន្តទៀតថាការប្រស័យតាក់ទងគឺវាបំរើដល់ការបង្រួបបង្រួមនៅអ្វីដែលយើងបានបែងចែកហើយដូចនោះវាគឺជាការរួមផ្សំនោះគឺជាអំណោយទៅវិញទៅមកដែលកើតចេញពីទំនាក់ទំនងដែលត្រូវបានបង្កើតឡើងដោយការនិយាយការស្ដាប់និងការយល់ដឹងអំពីគ្នាទៅវិញទៅមកលោកបណ្ឌិតបានបន្តទៀតថាអំណោយផលដែលបានចែករំលែកតាមបណ្ដាញប្រព័ន្ធផ្សព្វផ្សាយតែងតែផ្សារភ្ជាប់ភាពខុសគ្នាភាពប្លែកគ្នារបស់យើងហើយយើងជាសមាជិកដែលអាចយល់គ្នានិងជួយឆ្លោះបញ្ចាំងអំពីរបៀបដែលអ្វីៗដែលយើងទាំងអស់គ្នាមានទំនាក់ទំនងគ្នាទៅវិញទៅមកលោកបាននិយាយថាការប្រស័យតាក់ទងប្រកបដោយមនុស្សធម៌គឺចាំបាច់ដើម្បីទប់ទល់នឹងការឈ្លានពានអាណាចក្រសំទោសអាណានិគមលើប្រព័ន្ធផ្សព្វផ្សាយដើម្បីកសាងពិភពលោកឲ្យកាន់តែប្រសើរឡើងយើងត្រូវការការនិទានរឿងផ្សេងផ្សេងគ្នាមិនចោះចាញ់នឹងអំពើអាក្រក់និងប្រព័ន្ធទំនាក់ទំនងដែលផ្អែកលើមនុស្សជាតិជាជាងផ្អែកលើបច្ចេកវិទ្យាឬក្បួនដោះស្រាយដែលលើកទឹកចិត្តឲ្យមានការសន្តិភាពនិងរួមគ្នាដោះស្រាយបញ្ហា